ជំងឺសួរខ្ញុំបានឈ្មោះបូរីមានអាយុ25ឆ្នាំខ្ញុំចាប់ផ្ដើមមានជំងឺទឹករំផ្អែមនៅអាយុ16ឆ្នាំការធ្វើរបបអាហារនិងការចាក់ថ្នាំរៀងរាល់ថ្ងៃវាជាផលលំបាកសម្រាប់ខ្ញុំពីពេលដំបូងខ្ញុំអរគុណដល់ Everybody ដែលបានជួយផ្ដល់ជាអានសូលីនសម្រាប់ចាក់ជាប្រចាំនិងឧបករណ៍សម្រាប់ធ្វើតេស្តជាតិស្ករដល់ខ្ញុំផងដែរលើកពីនេះអេហ្វនីបានជួយចេញថ្លៃការព្យាបាលក្នុងការវាកាត់ភ្នែករបស់ខ្ញុំខ្ញុំចង់ខ្លាចជាអ្នកឌីហ្សាញដែលស្គាល់ជំនាញម្នាក់ទៅពេលថ្ងៃអនាគតហើយឱកាសនេះក៏នឹងជួយរ៉ាប់រងលើការរៀនជំនាញ